អ្នកពើទៅរួចលីម៉ារីណាប្រកាសក្តាញ់ក្តាញ់ស្ប៉ាញរកអតីតសวามីលោកសាទចន្ទនដែលលួចគ្រឿងអលង្ការនិងលួចលុយរួចរត់បាត់ស្រមោលចាស់តារាសម្ដែងជាងចាស់អ្នកនាងលីម៉ារីណាចាស់ដែលគ្រប់គ្នាបានស្គាល់តាមរយៈការសម្ដែងខ្សែភាពយន្តជាច្រើននេះទៅកន្លងមកហើយក្រៅពីអាជីពជាតារាសម្ដែងអ្នកនាងក៏ជាអ្នកលក់អនឡាញដល់ល្បីឈ្មោះផងដែរ ចាសដោយសារតែសមត្ថភាពនិងទេពកោសលរបស់តារាត្រីរូបនេះបានធ្វើឲ្យអ្នកគមត្រជាតិច្រើនមានការចាប់អារម្មណ៍និងបន្តគាំទ្ររហូតមកដល់ពេលនេះចាសតារាការ២ថ្ងៃម្សិលមិញនេះអ្នកនាងលីម៉ារីណាចាសស្រាប់តែបង្ហោះសារលើបណ្ដាញសង្គមរបស់ខ្លួនប្រកាសក្តាញ់ក្តាញ់ថាអតីតស្វាមីរបស់អ្នកនាងបានលួចយកទ្រព្យសម្បត្តិ គ្រឿងអលង្ការនឹងលុយមួយចំនួនរបស់អ្នកនាងឲ្យរត់បាត់ស្រមោលឆឹងតែម្ដងចានៅក្នុងសំឡេងរបស់អ្នកនាងបានរៀបរាប់ថានាងខ្ញុំសូមប្រកាសស្វែងរកលោកស័តចន្ទថនដែលបានលួចយកទ្រព្យសម្បត្តិគ្រឿងអលង្ការរបស់ខ្ញុំនឹងលុយមួយចំនួនយកទៅហើយកិច្ចខ្លួនបាត់សូមលោកមេត្តាជួយមកអោខ្ញុំវិញផងព្រោះខ្ញុំຕົកពេល ឲ្យលោកច្រានថ្ងៃហើយទ្របសម្បត្តិនឹងលុយជាកំឡាំងញឹសឈាមខ្ញុំលោកមិនគួរធ្វើគំរូមិនល្អអញ្ចឹងបនសាល់ដល់កូនតេតួជាបាច់គ្នាក៏មិនត្រូវធ្វើចាស់ស្រត្រូវនឹងគ្នាដែរទុកមុខរອບគ្នាដើម្បីកូនសូមប្រកុលអវ័យដែលជារបស់ខ្ញុំឲ្យមុខខ្ញុំវិញមករយៈពេល10ឆ្នាំហើយលោកមិនដែលមើលថាយខ្ញុំហើយចិញ្ចឹមខ្ញុំ1សេនទេ ហេតុអីមុខលួចរបស់ខ្ញុំអស់ពីខ្លួនចឹងរាល់ថ្ងៃខ្ញុំគ្មានកម្លាំងចិត្តរកស៊ីតតទីតេចឹងសូមជោគមកអោយខ្ញុំវិញមកខ្ញុំត្រូវការចិញ្ចឹមកូនខ្ញុំតទៅមុខទៀតសូម mit ភ័យបងប្អូនដែលបានស្គាល់ជួយសែអោយគាត់បានផងបើលោកមិនចង់បានរបស់ខ្ញុំទេហេតុអីមិនយកអោយខ្ញុំវិញចាំបាច់កិច្ចខ្លួនបែបនេះខ្ញុំទុកឱកាសអោយលោកយូដែរ ចាស់យុដែរហើយក៏ព្រោះតែអាណិតកូនសូមអធិស្ឋានដល់បងប្អូនផងដែរនាងខ្ញុំបានប្រកាសតាមរយៈសង្គម Facebook ហើយចាស់សុំទោសបើមានផលប៉ះពាល់ដោយប្រការណាមួយសូមអភ័យទោសទុតិយជនចេញមុននេះស្ដាប់ជាទីគោរពនឹងជាទីមេត្រីចាស់សម្រាប់អតីតព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាស់ក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹង ច <Gãi> <t> ាំជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសសូមអរគុណសូមគោរពលា